ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះកាត់ចូលមកបានថ្មីទៀតហើយពុកម៉ែបងណាប្រភេទលុច CLA 507បាទឆ្នាំ2018ស្ពេចរ៉ាប់សាំង V8 Pool Option ក្នុងក្រហម Cherry ពុកម៉ែបងណាក្នុងខ្មៅពុក Cherry Highlight ពុកដូច019ហ្នឹងពុកម៉ែបងណាបាទហើយមកគ្រឿងនេះគឺថ្មីខ្លាំងធានាជូនអត់បុកអត់ក្លាប់អត់កតោអត់ដូរពណ៌ទឹកឆ្នាំនៅ Original មកជុំជួសតាកាងតក្រុមតិចទេពុកម៉ែបងណាបាទហើយ018ឡើងមកគឺបណ្ណាសំណាញ់មានកាងធ្លាក់បាទសញ្ញោប្រដេញស្ពេចរ៉ាប់បាទឡានមកគ្រឿងគឺនៅថ្មីខ្លះសំបីតាកាងពុកម៉ែបងណាបាញ់តាកាងតក្រុមទៀតពុកម៉ែបងណាកាងជាប់នឹងតួនេះគឺស៊ីនអូរីជីណលតែម្ដងបាទអត់មានតាន់បាញ់ទេបាទថ្នេក៏នៅថ្នេស៊ីនដែរសំបកកង់ឲ្យនៅថ្មីទាំង4តែម្ដងពុកម៉ែបងណាអត់មានស្កេតស្កូតឬក៏ប៉ិតករិតឡាយឡាយណាទេពុកម៉ែបងណាប្រភេទឡានម្ចាស់ដើមគាត់ទិញថ្មីគាត់បិទស្កុតបាទបកមកគឺនៅស៊ីនអូរីជីណលមួយជុំមានកាមេរ៉ា361ជុំបាទពងsensor ទឹកបញ្ជាគៀងដេបឆេះពីក្រៅបាន wireless ឆាចសាក់ថ្មទូសັບបាទប្លាញ sport slide counter បាទក្អីក្តៅអីត្រជាក់ហ្នឹងមក complete តែម្ដងពុកម៉ែបងណាបាទឡានមកគ្រឿងនេះជំនាញជូនអត់បុកអត់បាញ់ជូនពុកម៉ែបងប្អូនតែម្ដងបាទជួសតាកាងតបន្តិចទេពុកម៉ែបងណាបាទឡានមកគ្រឿងយើងកាត់ពីម្ចាស់ដើមតម្ចាស់ដើមទី1ពុកម៉ែបងណាពុកម៉ែបងប្អូនចាប់តំអាចជួយមើលដល់ក្លាំងបានចង់ទិញជាលុយសុទ្ធក៏បានចង់បងរំលោះបានចង់មានរថយន្តយកមកវាយដោះបានណាពុកម៉ែបងបាទងាយងាយធូធូសំរុំទេសំខាន់បាទមកមើលជាក់ស្ដែងមកបាទមិនមែនអួតឲ្យតែពុកម៉ែបងប្អូនជឿទេពុកម៉ែបងណាពុកម៉ែបងប្អូនក៏អាចជឿអាចជួយមកមើលដល់ក្លាំងបានបាទព្រោះយើងមិនមែនចេះតែលក់ឲ្យតែបានអួតថាថ្មីថ្មីទេពុកម៉ែបងណាពុកម៉ែបងប្អូនអាចជួយមកមើលដល់ក្លាំងបានណាបាទមាន wireless ឆាច់សាក់ថ្មទូសັບចឹងណាពុកម៉ែបងប្អូនបាទនេះមក screen original តែម្ដងទូទឹកកកអីក្ដៅអីត្រជាក់បាទកាមេរ៉ាមកជុំ screen original ឡានថ្មីបាទពុកគឺ screen អត់មានតាន់ដេមកខ្លាប់ទេប្រហែលប៉ុណ្ណាអត់តាន់មានដេមកខ្លាប់ទេបាទឡានមកគ្រឿងគ្រឿងយើងកាត់ពីម្ចាស់ដើមផ្ទាល់បាទទូទូខ្នើយអត់តាន់របកស្រោមទេប្រហែលបងប្អូនទៅបាទចាប់អារម្មណ៍ជួយមកបាទថ្មីខ្លាំងមែនទែនពុកម៉ែបងណាក្នុងក្រហមនេះពិសេសខ្លាំងមែនទែនពុកម៉ែបងបាទ018មិនងាយមានទេពុកម៉ែបងណាបាទចុចអូតូគូតក្រោយប៉ះឡើងតែម្ដងបាទប៉ះឡើងតែម្ដងបាទ018ឡើងគឺប៉ះឡើងហើយបាទអូតូគូតក្រោយហ្នឹងពុកម៉ែបងណាបាទអញ្ចឹងពុកម៉ែហូនចាប់អារម្មណ៍ប្រភេទ018បាទក្នុងខ្មៅពុក Cherry Highlight ហ្នឹងបាទចូលមកបាទឡានគឺយើងកាត់ពីម្ចាស់ដើមតថ្មីខ្លាំងមែនទែនពុកម៉ែបងណាបាទពុកម៉ែបងប្អូនមើលហើយបាទចូលមកមើលដល់ខ្លាំងមកតង់ទៀតមកពុកម៉ែបងណាបាទមិនមែនចេះតែអួតឲ្យតែពុកម៉ែបងប្អូនជឿទេពុកម៉ែបងណាបើពុកម៉ែបងប្អូនតែគាត់ធ្លាប់ទិញពីកន្លែងយើងទៅបានគាត់ចៅពិតជាថ្មីមែនពិតជាបាទដូចអ្វីដែលខ្ញុំឡាយមែនពុកម៉ែបងប្អូនបាទជួនណាគាត់កក់លុយមុនក៏មានដែរពុកម៉ែបងណាតែបងប្អូនណាដែលគាត់អត់ទាន់ដែរស្គាល់កន្លែងខ្ញុំគាត់ជួយមកមើលដល់ខ្លាំងបានសិតអីអីបាទ slide counter ទៅតែបាន32000កន្លោសិនបាទពុកម៉ែបងប្អូនរស់ឡានដល់ហើយឡានយើងកាត់ពីម្ចាស់ដើមតម្ចាស់ដើមទី1គឺថ្មីខ្លាំងមែនទែនពុកម៉ែបងណាបាទមកគ្រឿងយើងកាត់បានថ្មីខ្លាំងមែនទែនសាច់ម៉ាស៊ីនខ្ចៅខ្ចង់គឺនៅកលឺសិនបាទនៅខ្ចីតែម្ដងពុកម៉ែបងណាបាទម៉ាស៊ីនអីស្ងាត់អែមខ្លាំងពុកម៉ែបងប្អូនអាចជួយមកមើលបានតេសបានបាទសាក់បានតម្លៃធូធូសមរម្យទេពុកម៉ែបងណាអាចនិយាយគ្នាបានបាទឲ្យតែសាក់មើលពេញចិត្តបាទតោះបាទគ្នាបានពុកម៉ែបងណាឡានថ្មីថ្មីឡានសាតាតគឺមាននៅខ្លាំងប៊ុនសុងលក់រថយន្តតាមតោះបាទអរគុណហេងហេងទាំងអស់គ្នា